OK ជំរាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាអរុណសួស្តីស្វាគមន៍មកកាន់វីដេអូថ្ងៃទី4នៅប្រទេសថៃឥឡូវនេះគឺងើបពីគេងរៀបចំខ្លួនអីហើយអស់ហើយរៀបចំចេញទៅរកម្ហូបប្រចាំតំបន់នៃខេត្តឈៀងម៉ៃនេះភាគខាងជើងនេះគឺមានឈ្មោះថាណាំងាវបើសិនជាអ្នកទាំងអស់គ្នាអត់ដែលដឹងទេខ្ញុំនៅធ្វើការជាមួយនឹងជនជាតិថៃនៅស្រុកខ្មែរយើងអញ្ចឹងម្ហូបមួយចំនួន ខ្ញុំដឹងឈ្មោះដឹងអីចឹងណាដោយសារតែខ្ញុំហូបទៅវាឆ្ងាញ់ហើយខ្ញុំក៏សួរនាំគាត់ទៅហើយខ្ញុំក៏ធ្លាប់បានប្រាប់ពួកគាត់ដែរថាខ្ញុំមានគម្រោងចង់មកប្រទេសថៃមកខេត្តឈៀងម៉ៃហ្នឹងអញ្ចឹងសុំឈ្មោះម្ហូបសុំអីចឹងណាអញ្ចឹង yeah ខ្ញុំភ្លក់ម្ហូបមួយនោះដែលគាត់ធ្វើហូបឆ្ងាញ់អញ្ចឹងក៏ OK សុំឈ្មោះគាត់ហើយមកដល់នេះតិចទៀតហ្នឹងគឺខ្ញុំនឹងទៅសារអីម្ហូបហ្នឹងមានឈ្មោះថាណាំងាវចាំទៅដល់ចាំខ្ញុំថតហើយក៏ដូចជាប្រាប់ពីរសជាតិឲ្យអ្នកទាំងអស់គ្នាបានដឹងដែរ OK ឥឡូវចេញជិះម៉ូតូទៅសិនយកម៉ូតូទៅចាក់សាំងយកម៉ូតូទៅលាងដែរហើយចាំទៅញ៉ាំអីព្រោះ check មើលមិញហាងគេបើកដូចជាម៉ោង9 9កន្លះអញ្ចឹងឥឡូវនេះវាទៅតែម៉ោង8:50នាទីឯងអញ្ចឹងយកម៉ូតូទៅលាងយកម៉ូតូទៅផាត់ច្បាក់ដាក់ផេងក៏ដូចជាឲ្យគេមើលកម៉ូតូតិចព្រោះមានអារម្មណ៍ថាកម៉ូតូជិះទៅដូចអត់សូវស្រួល OK អ្នកទាំងអស់គ្នាឥឡូវនេះមកដល់កន្លែងលាងម៉ូតូហើយដាក់លាងម៉ូតូទៅក្រៅហើយចូលមកអង្គុយចាំនៅខាងក្នុងនេះកន្លែងរងចាំរបស់គេសិនជាសិនជាមានន័យអែនតែដឹងតម្លៃប៉ុន្មានទេភាគច្រើនគេលាងឡានអញ្ចឹងប៉ុន្តែខ្ញុំឃើញគេដាក់មានលាងម៉ូតូដែរដល់ពេលទៅក៏ដាក់របស់ខ្ញុំនេះលាងដែរហ្មងទៅវាមិនប្រឡាក់អីខ្លាំងណាស់ណាទេប៉ុន្តែគ្រាន់ម៉ូតូខ្ញុំវាខានលាង3អាទិត្យដែរហើយ2 3អាទិត្យដល់ពេលអញ្ចឹងខ្ញុំចង់លាងវាឲ្យស្អាតសិនអញ្ចឹងណាចាំជិះដើរលេងទៀតហើយសម្រាប់ប្រេងសិនវិញនៅ1000គីឡូទៀតអត់បានគ្រប់គីឡូដូរឥឡូវទឹកជិះបាន1500ទេត្រូវដូរ2500នេះម៉ូតូខ្ញុំលាងហើយហីគេពងចាប់គេចាប់ដើមជូតសម្អាតវិញចឹងមករៀងថ្មីតិចសំបាញ់សំថ្ងៃហ្នឹងរៀងដាបពេកតែដឹងអស់ប៉ុន្មានទេអត់បានសួរទេយ៉ាងច្រើនបែរ50 60បាតអីហ្នឹងមកទៅបាទគ្នាខ្ញុំថាជិះមក PTT ដើម្បីចាក់សាំងប៉ុន្តែឃើញកន្លែងនេះដូចជាកន្លែង attraction tourist attraction ណាដូចជាកន្លែងភ្ញៀវទេសចរអូនឹកភ្ញៀវទេសចរមិនចង់ឃើញឥឡូវចាក់សាំងសិនហើយចាំមើលទៅញ៉ាំអីហើយចាំរកជិះមកចូលទៅក្នុងថតលេងមួយគេវិញហើយមើលហោះដ្រូនហោះអីមើលគីឡូហោះបានអញ្ចឹងមុននឹងបន្តចូលទៅកាន់វីដេអូរបស់យើងខ្ញុំសូមឆ្លៀតពេលអ្នកទាំងអស់គ្នាបន្តិចគឺអរគុណទៅដល់ម្ចាស់ឧបត្ថម្ភចិត្តល្អរបស់យើងនៅក្នុង trip របស់ខ្ញុំទាំងមូលនេះគឺហាងសំបុក IT អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាត្រូវការប្រភេទជា accessory ប្រើជាមួយទូរស័ព្ទ case power bank ដុំសាកខ្សែសាកក៏ដូចជាអ្នកទាំងអស់គ្នាត្រូវការវត្ថុសម្រាប់កំសាន្តជាមួយនឹងទូរស័ព្ទដូចជាការចាក់ចម្រៀងការស្ដាប់ចម្រៀងការច្រៀងខារ៉ាអូខេនៅក្នុងផ្ទះរបស់អ្នកទាំងអស់គ្នាអីគឺអ្នកទាំងអស់គ្នាអាចទៅរកនៅហាងសំបុក IT បានដែលប្រភេទ speaker ក៏ដូចជាកាសរបស់គាត់គឺមានការធានាត្រឹមត្រូវក៏ដូចជាគុណភាពគឺល្អខ្លាំងមែនទែនកុំភ្លេចជួយទៅ support គាត់ទាំងអស់គ្នាផងហើយខ្ញុំក៏អរគុណដល់អ្នកទាំងអស់គ្នាខ្លាំងមែនទែនដែលបានគ្រប់គ្រងខ្ញុំតាំងពីដើមរហូតមកដល់ឥឡូវនេះហើយក៏អរគុណអ្នកទាំងអស់គ្នាដែលបានគ្រប់គ្រងភាគទាំងអស់នៅក្នុងប្រទេសថៃនេះផងដែរអញ្ចឹងតោះយើងបន្តចូលទៅកាន់វីដេអូរបស់យើងវិញ OK ឥឡូវនេះគឺបើតាម map ដែលខ្ញុំមើលហើយផ្លូវដែលខ្ញុំកំពុងតែជិះនេះគេដាក់នៅក្នុង Google Map គឺអានេះគឺជា Old City បានន័យថាទីក្រុងចាស់មឿងឈៀងម៉ៃ Police Station អូនេះប៉ុស្តិ៍ Police មកប៉ុណ្ណានេះwait ខ្ញុំត្រូវបត់ស្ដាំហើយម្ដុំនេះខ្ញុំឃើញភ្ញៀវទេសចរច្រើនខ្លាំងមែនទែនហើយមិញឃើញមានមួយកន្លែងទៀតអីដែលវាតំណងវាមើលទៅស្អាតខ្ញុំមើលទៅឃើញស្អាតដែលខ្ញុំនឹងទៅវិញខ្ញុំនឹងឈប់ម៉ូតូថតរូបមកប៉ុស្តិ៍។ ទុកជាអនុស្សាវរីយ៍ដែលបញ្ជាក់ថាខ្ញុំបានមកដល់ឈៀងម៉ៃអញ្ចឹងណាមុនហ្នឹងថតបានមួយដែរបាទឥឡូវរកកន្លែងញ៉ាំណាំងាវនេះសិនណាំងាវឡងផុងនេះដឹងនេះใช่ไหม ផែនហ្នឹងឯងใช่ហ្នឹងឯង OK អាយ៉ារបៀប local ហ្មងណាអើយស្រីឲ្យឈប់ម៉ូតូឲ្យស្រួលសិនដាក់ម៉ូតូខ្ញុំទៅម៉ូតូខ្ញុំដាក់ទៅវាផ្អៀងតើដាក់ឲ្យស្រួល OK ใช่ครับ คนกัมพูชาครับ OK អ្នកទាំងអស់គ្នាឥឡូវនេះគឺខ្ញុំបានមកដល់កន្លែងញ៉ាំអីហើយហើយម្ហូបដែលខ្ញុំហៅនេះហើយដែលខ្ញុំមកញ៉ាំនេះគឺមានឈ្មោះថាណាំងាវនេះដូចបើយើងមើលទៅដូចការីអញ្ចឹងណាដូចនំបញ្ចុកការីអញ្ចឹងប៉ុន្តែរសជាតិវាផ្សេងពីការីហើយគ្រឿងដែលយើងដាក់មានស្តៃប្ដោះស្ពៃជូរហើយជាងច្បាច់ក្រូចឆ្មាថែមលាយគ្រឿងតាមចំណង់ចំណូលចិត្តដែលយើងញ៉ាំអញ្ចឹងណាប៉ុន្តែខ្ញុំ prefer អារសជាតិដើមរបស់គេហ្នឹងដោយសារតែខ្ញុំមកដល់កន្លែងដែលរសជាតិដើមរបស់គេអញ្ចឹងភ្លក់រសជាតិដើមគេហ្មងយ៉ាបើការមេខ្ញុំក៏ធ្វើឲ្យញ៉ាំនៅខ្មែរគាត់មានលាយគ្រឿងផ្សេងមួយបែបទៀតទៅហើយដល់ពេលនេះឃើញគ្រឿងវាមានតែប៉ុណ្្នឹងអញ្ចឹងវាមួយយ៉ាងដែរដោយសារទាំងអស់គ្នារសជាតិវាមិនដែរខ្ញុំអត់ថែមគ្រឿងអីទេគឺខ្ញុំដាក់តែស្ពៃជូរហើយនឹងនេះរបស់គេហ្នឹងហ្មងស្បែកប្រុសហ្នឹងអានេះសាច់បែរជាសាច់ជ្រូកយ៉ាសាច់ជ្រូកអែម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 ឆ្ងាញ់ឆ្ងាញ់កប់កប់រៀងហឹរតិចតិចអត់ហឹរខ្លាំងទេមកល្មមខ្ញុំញ៉ាំបានព្រោះខ្ញុំអត់ចេះញ៉ាំហឹរដែរ OK អញ្ចឹងឥឡូវខ្ញុំសុំញ៉ាំសិនហើយចាំខ្ញុំនាំអ្នកទាំងអស់គ្នាទៅ explore នៅទីក្រុងឈៀងម៉ៃនេះក៏ដូចជាទៅថតរូបលេងស្អាតស្អាតនៅរូបតំណាងខេត្តឬក៏រូបសំណាក់ណាមួយដែលវាជាតំណាងនៃខេត្តឈៀងម៉ៃនឹងផ្ទាល់អញ្ចឹងណាขอบคุณครับพ่อขอบคุณครับខ្ញុំភ្លេចទឹកមិញគាត់ហៅយកទឹកវិញពួកគាត់រួសរាយមែនតើហើយសម្រាប់តម្លៃណាំងាវនេះវិញមួយចានហ្នឹងតែ4000រៀលទេ40បាតអញ្ចឹងខ្ញុំថា4000រៀលចុះហើយញ៉ាំទៅមកឆ្អែតល្មមដែរមកល្មមឆ្អែតមិនច្រើនពេកហើយក៏មិនតិចពេកនេះឥឡូវយើងជិះទៅថតរូបលេងនៅវត្តមិញហ្នឹងខ្ញុំ check មើល Google Map ទៅអាហ្នឹងគឺជាវត្តដែលខ្ញុំជិះកាត់មុនហ្នឹងណាតែខ្ញុំថាមើលទៅឃើញស្អាតហ្នឹងណាយ៉ាដាក់ចឹងខ្ទេចលែនបាត់លើដាក់ចេះតោះទៅ explore មកខ្ញុំទាំងអស់គ្នាខយើងក្តៅបន្តិចក្តៅប្រហែលអង្សាទេចាំមើល31អង្សាเมืองเชียงใหม่31អង្សាអូអូ នេះដែលខ្ញុំមើលពីចង្ងាយមុនហ្នឹងណាមើលទៅខ្ញុំជិះមកពីខាងនោះដល់ពេលអញ្ចឹងទៅខ្ញុំត្រូវបត់ឆ្វេងមកខ្ញុំមើលឃើញខាងស្ដាំដៃហ្នឹងមើលទៅស្អាតអញ្ចឹងណាហើយមើលពីក្រៅស្អាតមែនតែខ្ញុំមិនដឹងថាចូលទៅក្នុងគេតម្រូវឲ្យយើងទិញសំបុត្រទិញអីអត់ទេ but yeah, maybe ខ្ញុំគ្រាន់តែជិះ explore ឈប់ថតរូបនៅមុខអញ្ចឹងទៅឬក៏មិនអីមិនទេចាំមើលគិតគិតមើលសិនគេជិះម៉ូតូចូលបានអត់ណាបើជិះម៉ូតូចូលបានជិះទៅដាក់ក្នុងថតក្នុងហ្មង អូជិះបានតាប៉ុន្តែចង់ដាក់មុខនេះថតមិនតិចសិននេះវឺតវឺតលឿនលឿនកុំឲ្យស្ទះផ្លូវគេអូ Thank you so much. បានបងបរទេសក៏ថតឲ្យយ៉ាត់ Yeah, man. Thank you so much. Thank you so much. គាត់ថតឲ្យគាត់ឃើញខ្ញុំថតនេះហ៎ ខ្ញុំថតតែម៉ូតូដល់ទៅពេលហើយគាត់ឃើញខ្ញុំថតគាត់ថតឲ្យ Okay, please be humble. Buddha said. Okay, ឥឡូវខ្ញុំរកកន្លែងដាក់ម៉ូតូសិនមើលបាត់នេះគឺជាវត្ត I think អាខ្ញុំអត់ចូលទេមិនបាច់ទេខថតមុខហ្នឹងបានទេឥឡូវគឺទៅthe prayer gate prayer I don't know. ទៅ gate មួយទៀតឈ្មោះ prayer Phrae Phrae Gate. បើតាមខ្ញុំ check មើល map មុនហ្នឹងគឺទៅត្រង់នេះគឺទៅដល់ហើយខ្ញុំអរគុណបរទេសមិញខ្លាំងមែនតើដែលគាត់ជួយថតរូបឲ្យខ្ញុំខ្ញុំអត់បាន check មើលស្អាតស្អាតទេប៉ុន្តែបើមិនមកក៏ត្រូវតែទទួលដែរបានប៉ុណ្ណឹងគឺអរគុណគាត់ទេព្រោះបើសិនជាខ្ញុំ set tripod set អីថតខ្លួនឯងវាយូរហើយមិញហ្នឹងវានៅមុខខ្លោងទ្វារអញ្ចឹងណាអញ្ចឹងset យូរ set up យូរវាអត់កើតភ្ញៀវបរទេសច្រើននៅនេះតាមផ្លូវខ្ញុំឃើញច្រើនមែនទែន Okay មិញឃើញស្រីស្អាតពីរនាក់ដែរជនជាតិប្រហែលជាអាស៊ីដែរព្រោះមុខគាត់មើលទៅរៀងអាស៊ី Blue Coffee អូថ្ងៃនេះដល់អត់បានផឹកកាហ្វេប៉ុន្តែដូចជាអត់ចង់ផឹកព្រោះអត់ត្រូវជិះម៉ូតូទៅណាឆ្ងាយប្រហែលជាអាចនឹងរកហាងកាហ្វេដែរប៉ុន្តែខ្ញុំផឹកជារបស់ភេសជ្ជៈវិញអញ្ចឹងណាផឹកជាតែក្រូចឆ្មាឬក៏តែបៃតងអីចឹងទៅអេក្រុមហ៊ុន Honda មកប៉ុណ្ណាណីតោស្អាតស្អាតណានេះខ្ញុំមកដល់ហើយ The Phrae Gate Phrae Gate. ត្រូវដាក់ម៉ូតូថតណាអីណាចេះចង់ដាក់ម៉ូតូថតប៉ុន្តែអត់ដឹងថាដាក់បានឬក៏អត់ឥឡូវជិះវងទៅមួយជុំសិនហើយចាំជិះបកមកវិញ។ វងមកយើងប្រជ្រះមកចេះវិញព្រោះអានេះគឺតែ one way ផ្លូវ one way នេះស្អាតស្អាតណាស់គ្នាយើងរចនាបថគេអូអែមស្រែមអែមស្រែមខ្ញុំចង់ភាំងទេតាដល់ពេលអាគេ one way អញ្ចឹងដល់ពេលគេបត់ U turn គេ U turn មកចេះបានខ្ញុំដំបងរឡើងទៅខាងឆ្វេងដូចគេដែរចាពេលយើងជិះឆ្វេងយើង U turn ហើយយើងមិនចូលឆ្វេងហ៎និយាយទៅយើងបត់យើងមិនត្រូវទៅឆ្វេងដល់ពេលមានណាយប់មិញប៊ីប៊ីចូលទៅ lane ខាងសម្រាប់ U turn ខាងគេនោះកុំឲ្យគេបុកបាត់យប់មិញគិតថឆ្លងមកខាងនេះនៅក្រោយឡានស្ទះយូរនេះគឺជាខ្លោងទ្វារប្រែ gate ហើយខ្ញុំអត់បាន research អីពីវាច្រើនទេប៉ុន្តែអានេះមើលទៅដូចជា night market ដូចជាផ្សារគេមួយដែរនេះ មានគេលក់អីទាំងថ្ងៃដែរតាក្នុងផ្សារហ្នឹងហើយអូចរាចរណ៍ញាក់សាច់ចរាចរណ៍រវល់ហើយអូននេះ gate គេចឹងចាំជីវងទៅខ្ញុំឃើញមានសាន់សុកចាំសុំសាន់សុកគេដាក់ម៉ូតូថតផ្លែតថ្ងៃទី4នៅឈៀងម៉ៃចំណាយពេល3ថ្ងៃជិះមកឈៀងម៉ៃ1500គីឡូអាហ្នឹងខ្ញុំជិះតាមផ្លូវកាត់កាត់ផងណាគេពងច្រៀង live band ទៀតណាឆែចាក់ប្រឡោះនៅស្រុកថៃម្ដង អូស្ទះមែនតើគ្នាយើងអើយដោយសារតែគេជួសជុលអីនេះមកទៅ Yeah, maybe ស្ទះដោយសារគេជួសជុលអីហ្នឹងឯងទៅដល់មុខហផ្លូវ U turn មកវិញអូ no U turn នៅមុខហ្នឹង Night Bazaar Night Bazaar ហ្នឹងប្រហែលជា Night Market មកទៅភាសាផ្សារមកឡើយជួលម៉ូតូសតតែ CB 500 Pop Big Bike Rental ឈ្មោះគេសិតតែ CB 500មិញជួលជិះនៅម៉ែហុងស្រនលូកខាប់ស្រីមកព្រឹកនេះខ្ញុំជិះ explore សិនចាំពេលល្ងាចខ្ញុំដើរម្ដងដូចជាដើរហាត់ប្រាណដែរអញ្ចឹងណាសាក់សួរគេសិនហេ Can I put the bike here and take the picture? Just put here and take the picture. 1 minute. No, cannot. Okay. គេហាមអត់ឲ្យដាក់នៅមុខនោះអញ្ចឹងខ្ញុំមានតែអែបមកគៀននេះសិនចង់ថតនៅគៀននេះហ្នឹងយើងអត់ដឹងច្បាប់ទម្លាប់ស្រុកគេហើយយើងអត់ចេះភាសាគេវាពិបាកដែរយើងចេះតែភាសា international ប៉ុន្តែពួកគាត់ខ្លះគាត់នៅប្រើភាសា local របស់គាត់ចឹងណាចឹង yeah តាមហ្នឹងណាធ្វើម៉េចឥឡូវនេះគឺខ្ញុំនឹងជិះមកជុំនេះគេហ្នឹងហ្មង។ អានេះដូចកសិនអញ្ចឹងណាដូចកសិនទឹកគេចឹងខ្ញុំជិះមកជុំហ្នឹងហ្មងចង់ដឹងមើលកន្លែងគេវាមិនដែរគេមានអីខ្លះវារបៀបមិនខ្លះអីចឹងណានៅនេះម៉ូតូជួលដាក់សិនម៉ូតូធំជួលហ្មងមានតែធំមានតែតូច វេខ្ញុំដាក់ set up 360មួយសិន។ OK អ្នកទាំងអស់គ្នាមិញហ្នឹងខ្ញុំថា set up 360នេះដើម្បីដាក់នឹងក្រោយថតអាពេលដែលខ្ញុំជិះមកជុំវិញកសិនគេនេះប៉ុន្តែខ្ញុំភ្លេចថាខ្ញុំអត់បានដាក់ធុងមកព្រោះអា360ខ្ញុំ set ខ្ញុំដាក់នៅលើធុងខ្ញុំហ៎ហើយធុងហ្នឹងខ្ញុំដាក់ខោអាវហើយខ្ញុំដកចេញខ្ញុំទុកនៅ hotel ទុកនៅផ្ទះសំណាក់ដល់ពេលអញ្ចឹងឥឡូវអត់មានអីនេះបណ្ដោយអត់មានអីដាក់360ថតបណ្ដោយហើយនេះកែងកំផែងគេវាបាក់ទៀតណាដល់យើងបានធម្មជិះអញ្ចឹងណាយើងអត់អាចឈប់ម៉ូតូថតបានណាបានធម្មជិះថតចង់បានជាហូបស្លឹកឈប់ថតអញ្ចឹងណាវាជាអនុស្សាវរីយ៍វីដេអូក៏អនុស្សាវរីយ៍ដែរតែគ្រាន់ខ្ញុំចង់បានជាហូបស្លឹកព្រោះខ្ញុំទៅវិញខ្ញុំចង់ edit រូបខ្លះហើយខ្ញុំយកទៅឲ្យហាងមួយ print ណាចឹងខ្ញុំចង់ capture អា moment ទាំងអស់ហ្នឹងដែលខ្ញុំបានមកប្រទេសថៃហ្នឹងមកខេត្តឈៀងម៉ៃហ្នឹងដាក់ក្នុងតមួយរូបហើយខ្ញុំ print ឲ្យវារៀងធំដាក់នៅបន្ទប់ខ្ញុំអញ្ចឹងណានៅកន្លែងនេះប្រហែលជាអាចថតបានទេនេះយើងឈប់ថតបានទេបើតាមខ្ញុំគិតប្រហែលជាកន្លែងនេះយប់មិញណាឃើញគេបើកភ្លើងស្អាតណាចាំមើលចាំពេលយប់ចាំមកម្ដងទៀតចឹងដូចជាអស់ហើយមកជួរហ្នឹងដូចជាលែងមានអីទៀតដែរព្រោះខ្ញុំមានអារម្មណ៍ថាខ្ញុំជិះដល់មកជុំវាហើយអូនៅមុខមានផាកគេជិះទៅមុខមើលផាកគេសិនព្រោះល្ងាចដើរហាត់ប្រានដើរនេះដែរអញ្ចឹងណារត់លេងមកជុំនេះហើយក៏ដូចជាខ្ញុំត្រូវថតតិចតួចដែរសម្រាប់ product ថ្មីមួយរបស់ខាងសម្បុក IT ហើយ shout out ម្ដងទៀតផងដែរទៅដល់ហាងសម្បុក IT ដែលគាត់បានជួយឧបត្ថម្ភខ្ញុំយ៉ាងផ្ដាច់មុខនៅក្នុង trip របស់ខ្ញុំមួយនេះដើម្បីឲ្យក្តីស្រមៃរបស់ខ្ញុំក្លាយជាការពិតបើសិនជាគ្មានគាត់ទេក្តីស្រមៃរបស់ខ្ញុំនេះគឺនឹងពិបាកនឹងកើតឡើងណាព្រោះថាការចំណាយច្រើនបន្ទប់គេងមួយយប់5 10 6 10ដុល្លារនិយាយទៅ20ដុល្លារចុះក្រោមខ្ញុំព្យាយាមធ្វើម៉េចសម្រាប់តម្លៃបន្ទប់គឺចំណាយក្រោម20ដុល្លារមកឡានតាក់ស៊ីនេះជន់ជន់ដល់ហើយមិញឯងជិះលេងលេងជ្រាលឈៀលគាត់មកងីងងងីងងក្រោយក្រោយក្តិតឯង The Canal អូខ្ញុំម្សិលមិញដូចជាលឺមេខ្ញុំគាត់និយាយថាគាត់រកនាំខ្ញុំទៅលេងទឹកកន្លែងណាណោះជាប្រភេទដូច បរាយយើងណាតែចាំមើលសួរទៅដល់តែវិញខ្ញុំ chat សួរគាត់មើលឬក៏ខ្ញុំឈប់សម្រាប់ chat សួរគាត់តិចណែជាបសអានេះដូចជាកំផែងណាប៉ុន្តែកំផែងគេប៉ុន្តែកំផែងគេមានតែនៅកែងកែងឬក៏មកពីគេនេះហើយអូនេះសួនគេ no pet allow អាចទុកម៉ូតូនឹងដើរលេងហាត់ប្រាណក្នុងនេះបានអូ yeah maybe ល្ងាចហ្នឹងខ្ញុំមកថតនៅហ្នឹងឯងមើលទៅតំណងនេះទៅនេះគេមានអូ ខ្ញុំចេះតែច្រឡំរកជីស្ដាំរហូតឲ្យទៅពេលបត់ហើយអាពេលជីត្រង់អត់អីទេតែដល់ពេលបត់ហើយចេះតែរកច្រឡំរកទៅចូលស្ដាំរហូតឥឡូវនេះគឺថាខ្ញុំអត់មានគោលដៅទេ គឺខ្ញុំចេះតែជិះព្រាវព្រាវភ្លាវភ្លាវទៅហើយចេះតែជិះជិះទៅដឹងដល់ណាដល់ណីទេអត់មានមើល Google Map អីទេគឺថាកាប់ដាវយកតែម្ដងចាំពេលត្រូវទៅ hotel វិញចាំដាក់ Google Map ទៅហើយចេះជិះជិះថតរូបលេងមើលទីក្រុងគេអូឥឡូវស្រេកទឹកទៅរកហាងកាហ្វេអង្គុយញ៉ាំទឹកត្រជាក់ត្រជាក់សិនស្រេកទឹកអាមេឃក្តៅខ្លាំងមែនតើនៅនេះខ្ញុំសង្ឃឹមថាពេលដែលខ្ញុំឡើងទៅភ្នំដោយឥន្ទធន National Park របស់គេហ្នឹងសង្ឃឹមថាវាអត់ក្តៅទៅចុះវាអាកាសធាតុវារៀងត្រជាក់វិញអញ្ចឹងណាខ្ញុំឃើញបរទេសគេមានពេលច្រើនគេដើរចូលថតនេះថតនោះគ្រប់កន្លែងនេះគេមានលក់អីខ្លះ Thai massage and spa food and beverages service. Okay, I need some beverages. Okay អ្នកទាំងអស់គ្នាឥឡូវនេះគឺខ្ញុំបានមកដល់កន្លែងមួយដែលមានឈ្មោះថា Nari អីគេអ្នក Nari អីគេមុនហ្នឹងភ្លេចបាត់ហើយអាននៅមុខក្រៅគេមិញ Nari Cafe The ខ្លាំងវៀងនេះ Nari Cafe Nari yeah, maybe Nari Cafe ក្តៅមែនតើអ្នកទាំងអស់គ្នាក្តៅខ្លាំងណាស់32អង្សាប៉ុន្តែខ្ញុំមានអារម្មណ៍ថាក្តៅមែនតើហើយឡើងហួតខ្សោះអស់ពីខ្លួនតែម្ដងមិញកំងstrawberry smoothie មួយកែវខ្ញុំមកញ៉ាំតម្លៃ69បាតថា70បាតចុះចាំមើលរសជាតិគេមិនដែរអូឥឡូវនេះម៉ោង11:40នាទីខ្ញុំមិនដឹងថាត្រូវទៅណាទៀតទេនេះដល់ពេលឥឡូវខ្ញុំឲ្យតែនៅក្នុងក្រុងគឺខ្ញុំស្ពៃហ្មងបើទៅដល់ជិះតាមផ្លូវឬក៏ទៅដល់កន្លែងណានៃមួយដែលមានទេសភាពអីចឹងខ្ញុំចេះរហនឹករបស់ធ្វើចេះនឹកធ្វើនេះធ្វើនោះចឹងណាតែដល់ពេលនៅក្នុងក្រុង គេយ៉ាងអត់ដឹងថាត្រូវធ្វើអីយ៉ាឥឡូវអង្គុយសម្រាកសិនហើយចាំគិតទៀត OK ទាំងអស់គ្នាឥឡូវ drink បានមកដល់ហើយនេះ strawberry smoothie 69បាតគួរសម8000ថា8000លុយខ្មែរយើង2លី2ឡាឆ្ងាញ់គួរសមទួយកបាន ឥឡូវអត់មានធ្វើអីទេអង្គុយលេងសម្រាប់ថតរូបផុសរូបក្នុង page ញ៉ាំ smoothie នេះហើយប្រហែលជាទៅកន្លែងគេងវិញហើយអង្គុយរនឹកថាត្រូវថត product ថ្មីឲ្យខាងហាងសម្បុក IT វាម៉េចព្រោះខ្ញុំអត់ដែលថត product ចឹងពីមុនហើយឥឡូវមាន product ថតចឹងរៀងពិបាកសម្រាប់ខ្ញុំបន្តិច Yeah, but it's okay to learn new thing. យើងរៀនទៅល្អមិនល្អលើកដំបូងសង្ឃឹមថាអាចទទួលយកបានដែរចោះហ្នឹងហើយ update ឲ្យប៉ុណ្ណឹង OK អ្នកទាំងអស់គ្នាឥឡូវនេះគឺខ្ញុំកំពុងតែចេញទៅអូតែលវិញហើយម៉ោង1អង្គុយអង្គុយនៅកាហ្វេមិញអង្គុយអង្គុយទៅល្ងុយដេកពេកហើយគិតរកបកទៅតែដេកវិញហ្មងស្ងំដេកប្រហែលជា1ម៉ោងអីហើយចាំងើបមករកអីញ៉ាំហើយចេញមកថតហ្មងនៅឈៀងម៉ៃនេះបើសិនជាមកចំពេលអាកាសធាតុត្រជាក់គឺដឹងតែលយហ្មងដឹងតែអែមហ្មងអង្គុយក្រៅអីវាបានយូរវាឈៀលព្រោះតាមអីដែលខ្ញុំជិះខ្ញុំមើលឃើញជាក់ស្ដែងនេះគឺ environment នេះវាត្រូវ vibe មួយខ្ញុំណាតែគ្រាន់ថាដល់ពេលវារៀងក្តៅខ្ញុំអត់សូវចូលចិត្តវិញព្រោះមនុស្សខ្ញុំខ្ញុំស៊ីត្រជាក់ខ្លាំងអញ្ចឹងបើបានមេឃរៀងត្រជាក់ត្រជាក់អាហ្នឹងកប់ស្រីហ្មងណាដូចខាងនេះអីសំណង់សើតាំងពីបុរាណមកនេះតាំងជំនាន់ណាមកឡើងខ្មៅខ្មៅតាមជាងអស់ហើយហើយក៏មានសំណង់ថ្មីខ្លះអីខ្លះអញ្ចឹងណាOK អ្នកទាំងអស់គ្នាឥឡូវនេះម៉ោង4ខ្ញុំងើបពីគេងចេញមកក្រៅវិញហើយគេងលក់ស្រួលខ្លាំងមែនទែនមកដាក់ដាច់2ម៉ោងផឹងដាច់ផឹងហ្មងឥឡូវនេះខ្ញុំកំពុងតែជិះទៅសួនគេមួយដែលមានឈ្មោះថាឈៀងម៉ៃឆលឹមប្រាគៀតផាកដែលខ្ញុំ scroll TikTok មើលទៅវាឃើញកន្លែង park ហ្នឹងវាតំណងហើយនេះវាមានភ្នំនៅខាងមុខអញ្ចឹងអញ្ចឹងខ្ញុំថតទៅវាបានស្អាតដែរអញ្ចឹងហើយក៏ថតទេសភាពឲ្យគ្នាយើងមើលដែរ OK អញ្ចឹងឥឡូវទៅសិននៅមក stop នេះទៀតហើយ stop នៅស្រុកនេះរៀងយូរយូរដែរអ្នកទាំងអស់គ្នាឥឡូវខ្ញុំមកដល់សួនគេហ្នឹងហើយនេះកន្លែងសួនគេហ្នឹងអូគេមានលក់អីទេតាគេទៅរៀបចំលក់ប្រហែលតយប់ឬក៏ល្ងាចតិចទៀតខ្ញុំមកប្រហែលជាលឿនពេកម៉ោង4មួយវិញទៀតខ្ញុំចាប់អារម្មណ៍អ្នកនៅនេះភាគច្រើនតម៉ោង7ម៉ោង8អីបានគេចាប់ផ្ដើមចេញដើរលេងអីចឹងណាចឹងបើអូនោះនេះបឹងគេខាងក្រោយនោះ ហើយគេជិះម៉ូតូចូលក្នុងនឹងបានអត់អូឡានអ្នកស្រុកគេបើកចូលយើងជិះចូលដែរយើងមកថតនេះបន្តិចណាអូសត្វអីគេនេះហ៊ី អ្នកនរគ្នាមើលទេសភាពភ្នំមុខហ្នឹងអូកប់សេរីតែវាសាំត្រង់អាផ្សែងពុលហ្នឹងណាអាផ្សែងដែលគេដុតកច្រាំងដុតនេះគេហ៎ខ្សែហ៎ដល់ពេលអញ្ចឹងទៅវាធ្វើឲ្យបាំងភ្នំវាបាត់ទេសភាពភាគច្រើននៃភ្នំហ្នឹងវាសល់តែ layer ភ្នំហ៎អូខ្ញុំ sad មែនតើ sad មែនតើឥឡូវនេះថតវីដេអូសម្រាប់កាសរបស់ខាងសបុក IT រួចរាល់ហើយថតបាន4 5ប្លង់ដែរសង្ឃឹមថាពេលកាត់អាចកាត់ចេញចុះ Yes ឥឡូវនេះម៉ោង5ល្ងាចហើយ4:46នាទីខ្ញុំជិះទៅរកអាហារពេលល្ងាចរបស់ខ្ញុំហីដោយសារតែថ្ងៃព្រឹកមិញហ្នឹងញ៉ាំអាហារពេលព្រឹកវាម៉ោងដូចជា10ជាង11អញ្ចឹងរាប់ចូលថា brunch បាយព្រឹកលាយបាយថ្ងៃទៅពេលមកបន្ទប់វិញគេងទៅក៏រៀងអើធម្មតាតែយើងគេងបាត់ហើយយើងមិនដឹងឃ្លាន ពេលក្រោកមកពីគេងរៀងគោពោះតិចតិចប៉ុន្តែឆ្លៀតមកណែដើម្បីថតឲ្យហើយអញ្ចឹងណាព្រោះតើមានថ្ងៃថតទៅវាស្អាតនេះមើល layer ភ្នំគ្នាយើងអែមខ្លាំងណាស់បើអត់អាអាប់ហ្នឹងខ្ញុំនិយាយមែនដឹងស្អាតមិនទៅOK ឥឡូវខ្ញុំជិះទៅសិនឆ្ងាយឆ្ងាយដែរ7គីឡូនៅក្នុងទីក្រុងចាស់ Old City របស់ខេត្តឈៀងម៉ៃហ្នឹងជិះតាមផ្លូវនេះអូជិះតាមផ្លូវទូចនេះ6គីឡូកន្លះហើយចំណេញកន្លះគីឡូដែរផ្លូវដែលខ្ញុំជិះមកមិញនៅស្រុកនេះដល់ពេលអ្នកចង់បត់ឆ្វេងគឺអាចបត់ direct ទៅបានហើយគេអ្នកដែលគេឈប់ត្រូវទៅត្រង់ឬក៏បត់ស្ដាំគេឈប់ទៅ lane របស់គេគេអត់មកឈប់នៅ lane ដែលត្រូវតម្រូវអាចឲ្យបត់ឆ្វេងបានហ្នឹងឯងនិយាយទៅការយល់ដឹងនៃប្រជាជនគេក្នុងច្បាប់ចរាចរណ៍គឺដឹងយល់ដឹងច្រើនដល់ពេលអញ្ចឹងការដែលដូចខ្ញុំបរទេសខ្ញុំមកបើកបរក៏ខ្ញុំអត់សូវពិបាកក្នុងការបើកបរប្រហែលដែរដល់ពេលនិយាយអញ្ចឹងអ្នកទាំងអស់គ្នាអាចគិតថាទៅស្រុកគេទៅសើស្រុកគេទៀតហើយតែបើមិនឲ្យទៅសើវិញវាអញ្ចឹងមែនមើលខ្ញុំជិះ1000គីឡូនៅក្នុងស្រុកថៃនេះក្នុងពេលដែលខ្ញុំជិះគឺល្បឿនខ្ញុំ100ថេរហូតហ្មង100 110 120ថេតែម្ដងហើយអ្នកដែលឆ្លងផ្លូវពេលដែលខ្ញុំជួបភាគច្រើនគឺគាត់មិនមែនចេះតែចង់ឆ្លងគាត់ឆ្លងភ្លាមទេមុនគាត់ឆ្លងគាត់សើឈប់មើលចេះឈប់មើលឆ្វេងស្ដាំតអស់ហើយបើគាត់ឆ្លងហ្នឹងរៀងដដែលដដែលតិចអីសង្ឃឹមថាអ្នកទាំងអស់គ្នាមិនធុញទេប៉ុន្តែខ្ញុំក៏សង្ឃឹមថាប្រជាជនខ្មែរយើងគាត់អាចនឹង ស្វែងយល់ក៏ដូចជារៀនយល់ដឹងអំពីច្បាប់ចរាចរណ៍នៅក្នុងប្រទេសយើងឲ្យបានច្រើនដូចគ្នាផងដែរដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ផងដែរជាពិសេសបើអ្នកទាំងអស់គ្នាដែលគាត់មានបងប្អូនឬក៏អ្នកដែលគាត់នៅរៀងតំបន់ឆ្ងាយដាច់ស្រយាលអត់សូវមានការប្រើប្រាស់បណ្ដាញសង្គមច្រើនគាត់អាចនឹងពេលដែលគាត់ទៅស្រុកអីចឹងជួយបញ្យល់គាត់បន្ថែមចឹងណាថាម៉ែពុកពូមីងអ៊ំយាយតានេះច្បាប់ចរាចរណ៍គេតម្រូវឲ្យយើងបើកចេះបានវាមានសុវត្ថិភាពបើសិនជាវាមានបញ្ហាគ្រោះថ្នាក់អីក៏យើងមិនមែនជាអ្នកខុសអីចឹងណាយើងបញ្យល់គាត់បន្ថែមចឹងណាហើយខ្ញុំក៏មិនមែនទៅអីណាអ្នកចេះច្បាប់ចរាចរណ៍អីច្រើនដែរប៉ុន្តែខ្ញុំយល់ដឹងបានមួយកម្រិតដែលខ្ញុំអាចនឹងបើកបរអត់មានគ្រោះថ្នាក់អញ្ចឹងណាហ្នឹងខ្ញុំថាទៅកន្លែងដែលមានឈ្មោះថា Three King Restaurant ប៉ុន្តែទៅដល់ហ្នឹងឃើញហាងគេបិទប៉ុន្តែក្នុង Google នេះវាដាក់ open ដល់ម៉ោង10កន្លះយប់ដល់ពេលអញ្ចឹងងាងដែរឥឡូវមករកកន្លែងផ្សេងវិញនៅម្ដុំក្បែរគ្នាហ្នឹងទេគ្រាន់នៅ Old City គេហ្នឹងមកកន្លែងឈ្មោះថា Lucky 2 Lucky 2សំណាងដែរតែអត់ដឹងថាគេបើកអត់ទេជិះមកមើលសិនបើគេបើកចូលញ៉ាំបាយព្រោះឃើញមានគេលក់បាយលក់អីចឹងអូនេះបើកទៅអូខេខ្ញុំគិតថាប្រហែលជាគាត់គិតថាខ្ញុំជនជាតិគាត់ដល់ពេលអញ្ចឹងខ្ញុំអត់ចង់និយាយខ្ញុំប្រើកាយវិការទេតែបើសិនជាខ្ញុំនិយាយមិនគាត់ដឹងអញ្ចឹងណាហេឥឡូវចូលទៅញ៉ាំបាយសិនបាយល្ងាចឃ្លានបាយឥឡូវនេះខ្ញុំមកដល់កន្លែងញ៉ាំបាយហើយឈ្មោះ Lucky 2ជិះតាម Google Map មកទៅដំបូងទៅកន្លែង Three King Restaurant ទៅដល់គេបិទឃើញគេបិទទ្វារតម្លាក់អីប៉ុន្តែ Google ធ្វើស៊ី Google ដាក់គេបើកដល់ម៉ោង10កន្លះឥឡូវមកនេះកំងម្ហូបមិញមួយចានឆាជូរអែមសាច់មាន់ហើយបាយសមួយចានម្នាស់ក្លុកមួយកែវហើយទឹកសុទ្ធមួយដបអាទឹកសុទ្ធដបធំខ្ញុំព្រឹកមិញសង្ស័យជ្រុះតាមផ្លូវបាត់មើលទៅគុណម៉ាครับណែអូឆ្ងាញ់ខ្លាំងណាស់Cheers guys Cheers ឆ្ងាញ់តានេះមួយកែវ40បាតម្ហូបមិញដូចជា90បាតម្ហូបមួយចានហើយបាយមួយចាំពេលម្ហូបបណ្ដោយខ្ញុំថតឲ្យឥឡូវដាក់ភេសជ្ជៈសិនព្រោះស្រែកទឹកខ្លាំងអร่อยมากอร่อยมากអូខេអ្នកទាំងអស់គ្នាឥឡូវម្ហូបខ្ញុំបានមកដល់ហើយមួយចានធំហ្មងហើយតម្លៃ90បាតឆាជូរអែមមើលរសជាតិមិនដែរមកទួយកបានឆ្ងាញ់ញ៉ាំបាននេះម្ហូបមួយចានហ្នឹងធំណាស់នេះមួយចាននេះបាយម្ហូបទឹកសុទ្ធមួយដបម្នាស់ក្លុកមួយកែវអាហារពេលល្ងាចរួចហើយនៅតែម៉ោងសប្បាយពេលយប់ទេអញ្ចឹងញ៉ាំសិនចាំមានសកម្មភាពបន្តទៀតចាំយើងជួបគ្នាវិញទៀតណាអូខេអ្នកទាំងអស់គ្នាឥឡូវនេះគឺខ្ញុំចេញពីកន្លែងញ៉ាំអីហើយអូផ្លូវពិបាកជិះរបស់គេ វាអត់ស្មើវាកលិចកលុកចេះរហូត ខ្ញុំជិះមកនេះខ្ញុំ check មើល Google Map មិញទៅគេដាក់ឈៀងម៉ៃ gate ចឹងទៅខ្ញុំក៏សម្រាប់ថាខ្ញុំជិះមកថតតិចទៅខ្ញុំមានអារម្មណ៍ថាព្រឹកមិញខ្ញុំដូចអត់ទាន់បានថតនៅ gate នេះគេដាក់ថាឈៀងម៉ៃ gate នេះឥឡូវមកថតទុកជាអនុស្សាវរីយ៍នៅនេះមួយឈៀងម៉ៃ gate អូយខ្ញុំនិយាយមែនអ្នកទាំងអស់គ្នាខ្ញុំសប្បាយចិត្តខ្លាំងណាស់នៅខាងមុខខ្ញុំថ្ងៃលិចស្អាតខ្លាំងមែនតើអូយម៉ែថ្ងៃលិចឲ្យឡើងក្រហមមូលមូលកន្លងហើយឡើងក្រហមហ្មងអើយស៊ីស្អាតខ្លាំងណាស់ខ្ញុំអែបគៀនឈប់ថតរូបមកប៉មកស្លឹកសិនស្អាតខ្លាំងណាស់អត់ថតមានអារម្មណ៍ថាស្ដាយហ៎ អត់ថតមានអារម្មណ៍ថាស្ដាយហ៎សុំចរាចរគេថតតិចហ៎មើលខ្ញុំអត់ដឹងថាក្នុង GoPro វាមើលឃើញមិនទេប៉ុន្តែនៅក្រៅហ៎ខ្ញុំមើលឃើញឡើងលឿងឡើងទឹកក្រូចហ្មងហ៎មិនមែនលឿងទេណាមើលឃើញបែកទឹកក្រូចហ្មងហើយវាត្រូវនឹងអាភ្នំវាត្រូវនឹងអាភ្នំនៅខាងមុខហ្នឹងទៀតវាធ្វើឲ្យអើយកាន់តែស្អាតមែនតែនហ្មង ថ្ងៃហ្នឹងមើលថ្ងៃលិចនៅឈៀងម៉ៃអាទិត្យក្រោយទៅមើលថ្ងៃលិចនៅសៀមរាបប្រាសាទបាខែងម្ដងអូយស្អាតខ្លាំងណាស់ស្អាតខ្លាំងណាស់កប់សេរីមែនតើ អាពេលដែលក្តីសម័យយើងវាបានសម្រេចហើយវាមកជាមួយនឹងអា moment ដែលយើងចូលចិត្តណា the best មែនតើអូនមក MT 9 MT 09 ឃើញ MT 09ចង់បែរអារម្មណ៍ vlog ហាងលក់វាជើង100 200 200ជាងបាត300បាតវាអា moment មួយហ្នឹងខ្ញុំវាពិបាករាយរាប់ឲ្យអ្នកទាំងអស់គ្នាបើសម្រាប់ខ្ញុំនេះអា moment ហ្នឹងគឺពិសេសខ្លាំងមែនតើហ្មងក្តីសម័យដែលខ្ញុំធ្លាប់ប៉ងវាបានកើតឡើងក៏ដូចជាថ្ងៃលិចដ៏ស្អាតនៅខាងមុខខ្ញុំនេះគឺរកអីប្រៀបផ្ទឹមមិនបានតែម្ដងមកដល់នេះវាកាន់តែមានអារម្មណ៍ថាថ្ងៃកាន់តែគៀនភ្នំណាលិចគៀនភ្នំណាអញ្ចឹងអើវាអង្គៀកនៅអង្គៀកភ្នំហើយចាំមើលសុំអែបគៀនម្ដងទៀតថតមកប៉ុស្តិ៍ទៀតសិនព្រោះវាស្អាតពេកវាអូយខ្ញុំនិយាយមែនមើលភ្នែកមើលភ្នែកផ្ទាល់នេះវាខ្ញុំមើលផ្ទាល់នឹងភ្នែកស្អាតខ្លាំងណាស់ ហើយដែលនិយាយដដែលដដែលអញ្ចឹងថាស្អាតណាស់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 ហាឥឡូវរកទៅអូតែលវិញបន្តិចសិនមុជទឹកដូរកៅអៅដើម្បីទៅញ៉ាំអីល្ងាចហ្នឹងទាំងអស់គ្នាខ្ញុំថាខ្ញុំបិទ vlog ហើយចាំល្ងាចពេលខ្ញុំចេញពីអូតែលចាំខ្ញុំ vlog វិញប៉ុន្តែខ្ញុំនឹកឃើញរឿងគួរតែចាប់អារម្មណ៍មួយទៀតនៅក្នុងខេត្តឈៀងម៉ៃនេះដែលខ្ញុំឃើញខ្ញុំមិនដឹងថានៅក្នុងប្រទេសថៃគឺអញ្ចឹងទាំងអស់ឬក៏អត់ទេប៉ុន្តែសម្រាប់នៅក្រុងឈៀងម៉ៃនេះខេត្តឈៀងម៉ៃនេះនៅក្នុងក្រុងនេះពេលដែលមានអ្នកថ្មើរជើងដែលគាត់ចង់ឆ្លងពីខាងនេះទៅខាងនេះអញ្ចឹងណាគេមានអាភ្លើង stop ហ្នឹងគឺសម្រាប់ចុចទៅអាភ្លើង stop ដែលយើងកំពុងធ្វើចរាចរណ៍នេះគឺលោតឡើងក្រហមហ្មងតើតាប្រហែល second ដែលអ្នកថ្មើរជើងហ្នឹងគាត់ឆ្លងផុតបានវាលោតមកខៀវវិញហើយជាទូទៅគឺ stop ហ្នឹងនឹងខៀវរហូតចេះ។ ចាំមើលទៅដល់មុខខ្ញុំថតឲ្យអ្នកទាំងអស់គ្នាមើលព្រោះនៅមុខនេះវាមាននេះខែឥឡូវលោតក្រហមហើយមនុស្សដើរឆ្លងហ្នឹងរបៀបចឹងណាតើតែមនុស្សឆ្លងហើយបាន stop ហ្នឹងលោតខៀវមកវិញនេះលោតខៀវមកវិញអាហ្នឹងខ្ញុំដំបូងខ្ញុំចង់ភាំងនេះតើតែការពិតអាហ្នឹងគឺមនុស្សយើងចុចនៅខាងស្ដាំដៃនេះឥឡូវឧទាហរណ៍គាត់ចង់ឆ្លងពីស្ដាំមកអញ្ចឹងនៅខាងស្ដាំនេះបកគោលមានសម្រាប់ចុចបកគោលហ្នឹងមានសម្រាប់ចុចហ្មងចេះដល់ពេលចុចទៅ stop ហ្នឹងលោតឡើងក្រហមផ្អាកអ្នកធ្វើចរាចរណ៍ដោយយានយន្តទាំងអស់ផ្ដល់អត្ថភាពឲ្យអ្នកថ្មើរជើងដើរឆ្លងទៅសិនលយមែនតែនលយមែនតែនអាកន្លែងហ្នឹងមួយបើសិនជានៅអំពេញយើងអាចមានអាវិធីសាស្ត្រមួយហ្នឹងដែរខ្ញុំគិតថានឹងល្អវាជួយសម្រួលចរាចរណ៍បានមួយកម្រិតដែរអានេះវាគ្រាន់តែជាការគិតរបស់ខ្ញុំទេទៅដល់មុខខ្ញុំត្រូវបត់ឆ្វេងអូនេះផ្សាររាត្រីគេណាហ្នឹងហើយហ្នឹងហើយផ្សាររាត្រីគេតាអេតំណងដែរតាវ៉ៃប៉ុន្តែខ្ញុំដាក់បាយមកនឹងឆ្អែតហើយអើយសែតដែរប៉ុន្តែបើមកផឹកបយាហើយយើងញ៉ាំសាច់អាំងឬក៏គ្រឿងសមុទ្រអាំងអីដូចតំណងតាយ៉ាឥឡូវទៅនេះសិនទៅអតែសិនទៅអតែសិន OK អ្នកទាំងអស់គ្នាឥឡូវនេះគឺខ្ញុំកំពុងតែនៅហាង G-Shock មួយកន្លែងនៅក្នុងខេត្តឈៀងម៉ៃនេះមូលហេតុគឺខ្ញុំមករកខ្សែនៃការ G-Shock របស់ខ្ញុំនេះពួកអាប្រភេទ G-Shock របស់ខ្ញុំនេះខ្ញុំរកនៅខ្មែរវាអត់មានហើយខ្ញុំរកនៅហាងធំធំដែរប៉ុន្តែគេថាអត់មានទេតោះកំងហើយកំងចំណាយពេលយូរហើយថ្លៃហើយអាចនឹងអត់មានទៀតអញ្ចឹងខ្ញុំក៏សម្រេចថា OK អត់អីទេទុកចោលហ្មងទៅប៉ុន្តែឥឡូវនេះបានមកដល់ថៃផ្ទាល់អញ្ចឹងឆ្លៀតមកគឺរកបានហើយប៉ុន្តែអាមួយនេះគឺអត់មានខ្សែដូរទេមានតែពណ៌ខ្មៅហើយខ្ញុំអត់ចង់បានពណ៌ខ្មៅខ្ញុំចង់ keep ពណ៌ original វាទេក៏ប៉ុន្តែខ្ញុំអាចទិញនាឡិកាផ្សេងបានដែរទេប៉ុន្តែខ្ញុំអត់ចង់ទិញដោយសារតែអានេះគឺជាកាដូដែលគេឲ្យខ្ញុំហើយជាមួយនឹងអាមួយទៀតឥឡូវគឺគេកំពុងទៅដូរចាំដូរហើយចាំខ្ញុំបង្ហាញឲ្យគ្នាយើងអាហ្នឹងគឺជារបស់ដែលខ្ញុំទិញដែរហើយខ្ញុំស្រឡាញ់ពណ៌ហ្នឹងអញ្ចឹងខ្ញុំក៏ទុកវាជាអនុស្សាវរីយ៍សម្រាប់ខ្លួនខ្ញុំអញ្ចឹងទៅយ៉ាក៏ពិតមិញថាទៅ hotel ទេប៉ុន្តែដល់ពេលជីនឹកឃើញថាអេឆ្លៀតមករកមើលមក hello មានដល់ពេលមកដល់មានមែនព្រោះខ្ញុំចូលមកដល់ខ្ញុំឃើញនេះនៅទូគាត់ហ្នឹងហ្មងនេះនៅទូគាត់មានអាម៉ូតពីរនេះស្តៀងម៉ូតរបស់ខ្ញុំដែរដល់ពេលអញ្ចឹងខ្ញុំក៏ច្អល់បង្ហាញថាខ្ញុំចង់មើលខ្សែអាដូចគ្នាហ្នឹងអញ្ចឹងអញ្ចឹងទៅក៏គាត់ថាមាន OK ដូរទៅតម្លៃ260បាតតម្លៃ260អញ្ចឹងវាហើយជា7 8យ៉ា3 9នេះអីហ្នឹងល្បាក់ហ្នឹងហើយហាងគាត់សើឆ្មាម្ចាស់គាត់ចំផ្លែស្រឡាញ់ឆ្មាខ្លាំងចាំឆ្មានេះមួយអាខ្មៅមួយទៀតដើរទៅក្នុងបាត់ហើយខ្ញុំចូលមកដំបូងស្មានគាត់បិទតែឃើញគាត់ចាក់ឡុកក៏ទៅគាត់ថាឡុកខ្លាចឆ្មាគាត់ចេញហាងគាត់នៅគៀនផ្លូវដល់ពេលអញ្ចឹងខ្លាចឆ្មាគាត់ចេញទៅបកគ្រោះថ្នាក់ដល់គេអញ្ចឹងណាហើយឆ្មាគាត់ងាប់អីចឹងទៅអាហ្នឹងយ៉ាវាល្អដែរនេះអាខ្មៅស្អាតទៀតហូមនឹងទុនល្មើយ OK អ្នកទាំងអស់គ្នានេះហើយរបស់ខ្ញុំនេះវាខ្មៅមាសហើយខ្ញុំស្រឡាញ់ពណ៌ខ្មៅលីមាសដែរដល់ពេលអញ្ចឹងខ្ញុំក៏សម្រេចដូរខ្សែហ្នឹងទៅនេះលោតមកស្អាតស្អាតតម្លៃធូរដែរ260បាតទេ It's okay, it's okay. Oh. Yeah, thank you. Where you from? I'm Cambodia. Wow. Are you YouTuber? Yes. នេះដូរហើយ ស្អាតមែនតើនាឡិកានេះខ្ញុំខានពាក់ចូលវាយ4ឆ្នាំដោយសារតែវាខូចខ្សែហើយខ្ញុំរកខ្សែដូរនៅពេញនៅខ្មែរអត់មាននិយាយទៅរកនៅខ្មែរហ្មងអត់មានហ្មងពេលឥឡូវបានមកថៃឆ្លៀតដូរហ្មងទៅឥឡូវបានវាយកទៅពាក់វិញហើយយ៉ាកោស្រី This one don't have ช้าง huh? Yeah, it's okay. ឥឡូវក៏ដែរ okay ទាំងអស់គ្នាឥឡូវនេះគឺខ្ញុំកំពុងតែនៅ warm up កាហ្វេតែអត់ផឹកកាហ្វេទេអានេះថ្ងៃឡើងគេលក់កាហ្វេដល់ពេលយប់ឡើងគេច្នៃទៅជា pub ចឹងណាខ្ញុំមកជាមួយនឹងមេខ្ញុំម្សិលមិញហើយនឹងដៃគូគាត់ มีหมูจุ่มด้วยนะ Yeah មកញ៉ាំប៊ីយ៉ាផឹកប៊ីយ៉ាលេង chill សម្រាប់យប់ហ្នឹងហើយថ្ងៃស្អែកគឺនឹង ผัดเอาด้านข้าง ទៅកន្លែងទេសភាពស្អាតវិញហើយទៅព្រៃភ្នំវិញហើយ កំងអីញ៉ាំសិនកំងអីញ៉ាំសិន ไหนลองดูดิได้ไหม ได้ น่ารักครับ เออดีน่ารักจัง ใช่ต้องเรียก អនេះដល់ពេល ยาวๆอ่ะ ពេលយើងថតរូបហើយអាកាមេរ៉ានេះថតហើយមាន scan QR យើងសម្រាប់download រូបហើយវីដេអូរបស់យើង okay អញ្ចឹងវីដេអូភាគទី4នៃដំណើរកម្សាន្តផ្សងព្រេងពីប្រទេសកម្ពុជាមកកាន់ប្រទេសថៃខេត្តឈៀងម៉ៃឈៀងរ៉ៃនេះគឺបានឈានចូលមកដល់ទីបញ្ចប់នៅត្រង់ចំណុចនេះហើយហើយក៏សូមអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនទែនដែលបានតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតមកដល់ចប់ហើយបើសិនជាបានមើលដល់ចប់ហើយកុំភ្លេច comment បេះដូងពណ៌ខ្មៅឲ្យខ្ញុំដឹងនៅខាងក្រោមម្នាក់មួយផងបើសិនជាអ្នកទាំងអស់គ្នាមើលនៅលើ Facebook កុំភ្លេចជួយ like page follow page ក៏ដូចជាដាក់ see first ឲ្យខ្ញុំផងហើយបើសិនជាអ្នកទាំងអស់គ្នាមើលនៅលើ YouTube កុំភ្លេចចុច like subscribe ដាក់សញ្ញាកណ្ដឹងឲ្យខ្ញុំផងបើសិនជាអ្នកទាំងអស់គ្នាដែលបានចុច like page follow page ឬក៏ subscribe ហើយដាក់សញ្ញាកណ្ដឹងហើយខ្ញុំអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនទែនព្រោះទាំងអស់នេះវាគឺជាកម្លាំងចិត្តដើម្បីជំរុញឲ្យខ្ញុំមានទឹកចិត្តក្នុងការបន្តធ្វើវីដេអូដំណើរផ្សងព្រេងបែបនេះចែកជូនទៅកាន់អ្នកទាំងអស់គ្នាទស្សនាបន្តទៀតអញ្ចឹងមានតែប៉ុណ្្នឹងឯងសម្រាប់វីដេអូថ្ងៃទី4សង្ឃឹមថាអ្នកទាំងអស់គ្នានឹង enjoy ជំរាបលាហើយយើងនឹងជួបគ្នានៅវីដេអូថ្ងៃទី5 bye bye.